តម្រាំឃើញរូបភាពវីដេអូស្អាតស្អាតខ្ញ៉ាំងខ្ញ៉ាំងអីចឹងណាបងប្អូនមើលសកម្មភាពមុនពេលអឺដែលទៅដល់កម្មវិធីបងប្អូនណនិយាយពីថានាំគ្នារវល់រវល់រឿងអីគឺរវល់គូមុខតែងគ្រឿងចា make up អីនឹងឯងបងប្អូនណានិយាយពីថារវល់តែឯងមិនអស់ចិត្តនាំបងប្អូនរវល់ចាឲ្យ make up ទាំងអស់គ្នាឲ្យស្លៀកពាក់បែបតឯងតឯងណាចាហឹមស្លៀកពាក់អត់សូវចោះចំណោមគេទេចាពួកខាងនេះខាងបុរាណចាអញ្ចឹងដាក់ឲ្យបុរាណឲ្យចំបុរាណអញ្ចឹងទៅណែដាក់មកក្រុមមកឈ្នះអស់មានសត្រូវ ទៅដល់រោងកុនបងប្អូនអើយនិយាយពីថាស្ទះផ្លូវទៅរាប់ទៅដល់រោងកុនបងប្អូនអើយយឺតម៉ោងគេនិយាយមែនលើកទី1ដែរខ្ញុំយឺតយ៉ាងហ្នឹងហើយខ្ញុំបន្ទោសខ្លួនឯងមែនតើខ្ញុំយឺតបងប្អូនអើយនិយាយពីថារវល់រវល់លុះខ្សែតែម្ដងចាហើយទៅដល់អត់អត់ចូលកន្លែងហលគេសិនឯងសុំទៅបន្ទប់ទឹកមួយសិនចាឲ្យបងប្អូនហ្នឹងឃើញចូលបន្ទប់ទឹកហ្នឹងកាមេរ៉ាចង់ចូលតាមនេះអើអើចូលខុសខុសចូលខុសបន្ទប់ខាងប្រុសឥឡូវចូលខាងស្រីសិនហើយកាមេរ៉ាចង់ចូលតាមទៀតណាហើយសំខាន់នេះយកទូរស័ព្ទខ្ញុំមកថតមុខបន្ទប់ទឹកអូយឆ្លៀតណាស់បងប្អូនរបស់ខ្ញុំហើយមើលតែងខ្លួនអត់ចូលគ្នាសោះបងប្អូនអូនមួយខាងស្អីគេមួយខាងស្មូតខាងមួយខាងអាយ៉ៃយីគេអូនិយាយទៅថាចម្រោះហើយហើយចម្រោះពូជសាសហ្នឹងហើយខ្ញុំមានសម្បត្តិ10សម្បត្តិអស់អញ្ចឹងខ្ញុំអាចអញ្ជើញបងប្អូនបងបងដែលខ្ញុំស្គាល់ចឹងចូលរួមបានហើយអូយ យក្លៀនខ្លាំងយញ៉ាំនំសិនបងប្អូនអើយអត់មានបានញ៉ាំអីដល់ពេលអញ្ចឹងគឺវិលមុខខ្ញាល់តែម្ដងចាតែធ្វើម៉េចឲ្យយើងត្រង់គ្រឿងចង់ស្អាតចង់លះអីចឹងណាយូរយូរមានម្ដងចឹងហើយសំខាន់រឿងហ្នឹងដែរគឺបងប្អូនប្រកាសជាដឹងហើយថានឹងមានសំនៀងដល់ពីរោះឆ្អិនឆ្អៅអូយអៀនខ្លួនឯងខ្លាំងហើយសំខាន់ប្រុសស្អាតណែមកថតរូបជាមួយមកពីកំពង់ឆ្នាំងដើម្បីមកចូលរួមកម្មវិធីរបស់ខ្ញុំចាហើយខាងនេះទៀសចិត្តជាងគេពីរអ្នកនេះទៀសចិត្តជាងគេហ្មងហ្នឹងហើយជិះម៉ូតូតែមួយផ្លេតដល់ផ្សារ K Mall ចាហើយសំខាន់យឺតទៀតចិត្តជាងគេតែយឺតនិយាយប៉ាក់ហើយសំខាន់នេះចូលក្នុងហលមុនគេដើម្បីហាត់សមជាមួយតួចាអឺនិយាយចាំតែនេះឥឡូវបរៀនតួបងឧសភាចាអូបងឧសភាក៏កែរំហ៎អូបរៀនគាត់ហើយខ្ញុំនិយាយរួមថាខ្ញុំខ្ញុំនិយាយថាខ្ញុំសប្បាយចិត្តដែលបងប្អូនក៏បានចូលរួមជាមួយខ្ញុំហើយសប្បាយខ្លាំងមែនទែនបងប្អូនអើយនិយាយថាកម្មវិធីយូរយូរជុំគ្នាម្ដងអញ្ចឹងសប្បាយខ្លាំងម្ល៉េះអូយថ្ងៃក្រោយមានកម្មវិធីអញ្ចឹងទៀតហៅបងប្អូនប្រមូលអស់បងប្អូនឲ្យនាំគ្នាចូលរួមអញ្ចឹងណា4 10នាក់អីចឹងហែហោមគ្នាដាក់ដាក់យើងដាក់តែឯងតែម្ដងទៅចាហើយកម្មវិធីនឹងដែរនិយាយចាំទៅពិតជាសូមថ្លែងអំណរគុណដល់ខាងក្រុមហ៊ុន LD Entertainment ដែលគាត់បានអញ្ជើញនឹងខ្ញុំឲ្យចូលរួមហើយមួយទៀត free សម្បត្តិអឺសម្រាប់ភ្ញៀវដែលថាខ្ញុំចង់អញ្ជើញអ្នកណាអញ្ចឹងណាចំនួន10សម្បត្តិថ្ងៃ press screening យ៉ាថ្ងៃសម្ពោធរឿងណាចេះអង់គ្លេសផងយ៉ាទៅហើយនេះឥឡូវបរៀនបងភឹមសៃណូចារំក្បាច់យៈកណីចាកន្លែងហ្នឹងកន្លែងហ្នឹងភ្លេងជើតបងប្អូនដល់ពេលភ្លេងជើតទៅពេលយើងរំអត់មានភ្លេងទេរៀងឆ្កងឆ្កងអញ្ចឹងណាសំបីជាខ្ញុំរំប្រចាំក៏ឆ្កងដែរបងប្អូនអើយបើយើងដាក់ភ្លេងដាក់អីទៅវាមិនអីទេតែដល់ពេលរៀនតទេអញ្ចឹងទៅវារៀងពិបាកបន្តិចចាក៏មិនជាថ្មីទេយើងមិនបាន focus ទៅលើការរំទេយើង focus លើរឿងកុនអានេះគ្រាន់តែកម្មវិធីសបាយសបាយមុនពេលចាក់បញ្ចាំងហើយក៏បរៀនបងប្អូនដែលចូលរួមរំត្រង់ភ្លេងជើតហ្នឹងរំជុំវិញហ្នឹងទៅOK កន្លែងហ្នឹងខ្ញុំរំហើយខ្ញុំអត់ដឹងថាខាងក្រោយហ្នឹងគេរំបែបម៉េចខ្លះទេចាអូយប្រមើលវីដេអូហើយគឺអស់សំណើចខ្លាំងតែម្ដងចាអូយអាណិតបងប្អូនដែរមើលបងអូនម្នាក់នោះអត់ចេះរំមកអញ្ចឹងដើរទៅដើរមកអូយសំខាន់កម្មវិធីហ្នឹងសប្បាយខ្លាំងឥឡូវចាប់ផ្ដើមចាក់បញ្ចាំងហើយចាអូយរន្ធត់ខ្លាំងបងប្អូនខ្ញុំជួយចិត្តមើលខ្លាំងមែនទែនប៉ុន្តែពេលវេលានាទីនេះសម្រាប់ខ្ញុំណាខ្ញុំពងមួយជួយនឹងចាប់បាត់បងប្អូនហើយនិយាយថាស្ដាយចង់ឲ្យវែងជាងហ្នឹងណាសំខាន់ពីមួយប្លង់ទៅមួយប្លង់គឺល្អមើលខ្លាំងហើយធ្វើខ្ញុំភ្ញាក់ហើយកន្លែងនេះបងប្អូននេះអ្នកណាគេ Mrs. Chovy Basa អូយឃើញឈ្មោះខ្លួនឯងនៅ screen អញ្ចឹងទៅគឺសប្បាយចិត្តខ្លាំងអូយហើយសំខាន់ចេញមកក្រៅគឺជួបបងកុយអែនណាជួបគាត់ចាជួបគាត់មកផ្លេតដែរហើយនាំគ្នាចេញពីហលទាំងអស់គ្នាជួបគាត់មកផ្លេត OK ឥឡូវយើងមកថតរូបជុំគ្នានៅកន្លែងនេះចាទួមនិយាយពីថារវល់ចានាងខ្ញុំក៏មកដល់នឹងថតរូបជុំគ្នាហើយមួយបងបងសិល្បករសិល្បករនីផ្សេងផ្សេងទៀតហើយខ្ញុំគឺត្អែងហ្មងបងប្អូនអើយមិនបាច់ប្រកាន់ជាមួយខ្ញុំទេបើសិនជាខ្ញុំអត់ត្រង់គ្រឿងទៅគឺអត់មានអ្នកស្គាល់ខ្ញុំទេចាគេស្គាល់ខ្ញុំដោយសារយៈហើយសំខាន់រឿងហ្នឹងគឺគេផ្ដោតលើយៈហើយនឹងសំឡេងច្រៀងរបស់នាងខ្ញុំឆូវីបាសានឹងឯងអញ្ចឹងខ្ញុំត្រូវតែត្រង់គ្រឿងបែបយៈក្នៃទៅតែឯងអញ្ចឹងហ្មងអញ្ចឹងតាមពិតវីដេអូហ្នឹងខ្ញុំអត់ចង់កាត់ចោលទេបងប្អូនអើយដោយសារថតហើយយើងចង់ឲ្យបង្ហាញឲ្យឃើញបងប្អូនដែលចូលរួមទាំងអស់គ្នាអញ្ចឹងយើងកាត់ចូលយកទាំងអស់តែម្ដងអញ្ចឹងវារៀងវែងណាបងប្អូននៅកន្លែងនេះពួកយើងលក្ខណៈបែបថតវីដេអូលេងបែបយៈរំអញ្ចឹងទៅអ៊ុយតំណងខ្លាំងហើយតួគាត់ប្រកែសំដែងមែនតើកន្លែងហ្នឹងហើយចាប់ច្បាច់កមួយសិនអូយអូយកន្លែងហ្នឹងគឺល្អសាយបងប្អូនខ្ញុំមានវីដេអូពេញហើយបែបយើងលេងសប្បាយសប្បាយនេះខ្ញុំថតជាវីដេអូបែបថតរូបថតវីដេអូលេងទេបងប្អូនអើយអញ្ចឹងខុសត្រូវអីជាស្រ័យផងបងប្អូនចាហើយតួគេមធ្យមឲ្យងុំចានាងខ្ញុំនឹងតែម្ដងចាថតវីដេអូផងថតរូបផងហើយមកក្រុមខ្ញុំហ្នឹងគឺវល់ជាងគេចាអញ្ចឹងអឺនិយាយចាំទៅលើកទី1ដែលខ្ញុំចូលរួមកម្មវិធីតាមពិតខ្ញុំធ្លាប់ចូលរួមសម្ពោធកុនកាលមុនម្ដងដែរប៉ុន្តែតួយៈប្រគ្រាន់ថាអឺក្នុងហ្នឹងអត់មានញោមមេក៏ប៉ុន្តែលើកនេះក្នុងរឿងនេះគឺមានសម្លេងរបស់នាងខ្ញុំផ្ទាល់ហើយនាងខ្ញុំបង្ហាត់បង្រៀនតួផងដែរចាហើយក៏ខ្ញុំក៏មានសូខ្លះខ្លះបរៀនអឺទស្សនិកជនដែលគាត់ចូលរួមនៅក្នុងកម្មវិធីអញ្ចឹងក៏យើងបែបអាយើងមានមុខមាត់អីដែរអញ្ចឹងណាចឹងខ្ញុំគិតថានេះជាផ្នែកមួយដែលខ្ញុំចូលរួមក្នុងវិស័យផ្នែកកុនណាបងប្អូនចាសប្បាយចិត្តចាហើយនេះគឺសិតតែបងប្អូនបងបងដែលចូលរួមក្នុងហ្នឹងសូមថតរូបថតអីនិយាយពីថាចាដាក់ដាក់ក្បាច់មកមួយឆ្ងាញ់មួយឆ្ងាញ់មកយើងបែបក្បាច់ខ្លាចយៈបែប style lifestyle អញ្ចឹងទៅអូនិយាយពីថាឆ្ងាញ់តែម្ដងបងប្អូនចាកន្លែងនេះគឺគាត់លេងអាបន្ទាប់ពីថតរូបថតអីហើយបងប្អូនយើងនាំគ្នាត្រឡប់ទៅផ្ទះវិញអាយ៉ាបងប្អូនមើលកុនចប់លេងនាំគ្នារំបែបដំណើរយៈតែម្ដងចាហើយបន្ទាប់ពីយើងបានធ្វើដំណើរបន្តិចក៏មានប្អូនម្នាក់គាត់ហៅថាសុំថតរូបសុំថតវីដេអូបន្តិចសិនបងអញ្ចឹងក៏អរគុណប្អូនចុងក្រោយគេជម្រាបលា bye.